លោកអ្នកធ្លាប់ដឹងហើយថាវ៉ាឌីវ៉ាដៃនឹងជើងខ្លួនណាចុះតាមមួយចុះមួយទៀតចង់ផ្លោងមកតំណាងធាក់តាមផងវិញបាទអឺប្រកួតតំណាងជាកុំមែនថាអាចនឹងសន្លប់ហ្នឹងបាទបាទខ្លួនណាបាទពេលខ្លះអត់យកយកទេមែនថាតំណាងជាកុំហ្នឹងគឺធូរធូរស្រាស្រាយទេបាទគឺដាក់តាមចិត្តពេលខាងពេលហ្នឹងគាត់ត្រីមួយទៀតតំណាងគាត់បានតាមតែមួយជើងតាមខែមួយជើងតាមផងវិញពេលតាមចាក់ខ້ອຍអើលោកព្រៃតាំងព្រៃតាំងទុកតាមមួយទៀតរបស់តំណាងព្រៃតាំងទុកតាមមួយទៀតគាត់ទៀតបាទព្រៃតាំងព្រៃតាំងនឹងគាត់បាទដល់ទៅទុកខាងក្រោមមួយជើងអត់តំណាងគាត់ដែរអាតៃយើងវត្តនេះបានរឹងណារឹងដូចដំណោយ៉ាងស្លាប់តែចាប់ដៃជាមួយគាត់គាត់ចាប់ចង់បាញ់ចង់ដៃអ្ហ៎ទុកតាមមួយទៀតលោកព្រៃទុកតាមព្រៃតាមទុកតាមរបស់អាតំណាងតំណាងគាត់ពេញមកចង់ឈឺជើងខ្លួនឯងអាទុកខាងក្រោមមួយទៀតខាងចូលរាកគ្រាកចាប់ចាប់ទី1អាទឹកទី2ឲ្យវត្តនេះបានបង្កោក្រហមព្រមតំណាងបង្កោគេបាត់ចាប់ទី1គណៈព្រមតំណាងរៀងដៃជើងងប់ងប់ជាងវត្តនេះបានមិនទៅតទេលោកយល់ដាក់ឲ្យតំណាងលេងលេងផ្ទះដៃចឹងទៅតែបែរបែរតំណាងដាក់ត្រឡប់អាកំពុងអុកមួយផ្លោឆ្វេងតាមមាត់របស់វ៉នេះបាទឆ្វេងតាមគាត់ព្រៃមួយទៀតនេះបាទគាត់តាមផងវិញបាទចូលអោបញ៉ាអាយ៉ាតែកំពុងរបស់តំណាងបាទរុញទៅវិញទៅមកលោកញុកនេះបាទគាត់មកជើងតាមតំណាងចូលនេះបាទចាក់ឆ្វេងហើយលោកឆ្វេងវាយតាមចលោចលោអាយ៉ាអាយ៉ាអាយ៉ាចូលអោបសិនអាចកងរបស់វិបាអុកផ្លោងកងវណ្ណអុកផ្លោងមួយទៀតចកងស្នាងវិញវិបារុញឲ្យថយអាចពត់ខាងក្រោមអមាត់តាមពត់វិញវណ្ណវិបាអាចស្នាងជួយតាមវិបាពត់មួយទៀតស្នាងលុយវិញអាលុយវិញវាយតាមជួយតាមបាទអត់តន់របស់គុំរបស់វណ្ណវិបាបានទេអ្នកមកជើងតាមលោកស្ដាំព្រៃស្ដាំតតព្រៃមួយទៀតអាវិបាតគាត់មកជើស្ដាំស្នាងខែថយអ្នកមួយទៀតអាវិបាតដល់ចូលវិបាតដល់ចូលអត់អត់ឲ្យមកចាញ់មកខ្លៃទៅជុលជុលនឹងអាចស្នាងខ្លប់អាខែ11នឹងប្រកួតអន្តរជាតិហើយលោកស្រីអ្នកមកជើស្ដាំមកថយសិនវិបាតដល់ចូលដល់ចូលគាត់មកជើស្ដាំមួយទៀតអត់ខែថយដល់ចង់បដៃទុកជើងទៀតគាត់វិញណាជួយតាមជួយតាមគាត់វិញខាងក្រោមទុកតាមសងវិបាអាជួយតាមអាយ៉ាយ៉ាយ៉ាថយរៀនរៀនតិចរុញឲ្យថត់ហើយថយសិនអាវិបាកំពុងដេញតាមដេញតាមសំណាងសំណាងទុកវិញសំណាងទុកខាងក្រោមមួយទៀតទុកតាមរងវិបាចាប់ទឹកពីទេតាមវាមួយថោដែលអត់ទៅថ្លៃរស់រត់ឡើងទៅវិលមានកំណត់ទីតាំងតំណៅអតីតបាទទល់មុខខាងទុនចិនលើម៉ៅទីតុងគឺដាក់ទំនាក់ទំនងទៅ2399965 1ទៅ2399965 1 96 96បាទដល់ការប្រកួតទឹកទី3ហើយវណ្ណវាខោក្រហមនិងក្រុមស្នាងខោហៀវកំពុងតឡាជកងហៀវមកជកងផ្លោងជកងហោះរបស់ស្នាងជាយមរត់នេះជកងរបស់វណ្ណវិបាជកងវណ្ណវិបាជកងស្នាងវិញជកងវណ្ណវិបាដាំមាត់វណ្ណវិបាសំណាងក៏មាត់ដាំឆ្វេងដាំអាកែដាំទល់ហ្នឹងវណ្ណវិបាកំពុងតែលោតចុះលោតឡើងបាត់ពត់ជើងដាំ
ចកុងតូនតិចកតុងអាចកុងសំណាងតុកមកជើងតាមវនេះវ៉ាលោកឆ្វេងវនេះវ៉ាអាឆ្វេងមួយទៀតវនេះវ៉ាអាឆ្វេងវនេះវ៉ាឆ្វេងវនេះវ៉ាបាទវនេះវ៉ាមិនត្រឹមតែហាត់សរីទេសម្បីតែសកលក៏វនេះវ៉ាចេះដែរអាលោកឆ្វេងគាត់ខាងក្រោមលោកឆ្វេងលោកស្ដាំនេះវ៉ាតុកមកជើងស្ដាំបាត់តែតូចចកុងវនេះវ៉ាចកុងសំណាងអាយ៉ាវិវ៉ាមកស្ដាំម្ល៉េះតាមរបស់សំណាងធាក់មកជើងតាមសំណាងអតាមតាមចកុងឆ្វេងចកុងតាមសំណាងចកុងវ៉នេវ៉ាចកុងវ៉នេវ៉ាអលោកម្ល៉េះតាមទៀតធាក់មកជើងតាមធាក់តាមទៀតបាទខាងប្រកួតយូវ៉នេវ៉ាចាំងហត់បាទចាប់ទឹកទី3ពេកពេកមកម្ដាយដាំរបស់សំណាងបាយទឹកចាយធាក់មួយទៀតនេះបានដល់ចូលសំណាងជាមិនតខាងក្រោមកាត់វត្តពុតមកជើងសំណាងអត់តខាងក្រោមសំណាងធាក់វិញដល់ធាក់វិញមកដាំធ្វើសំមួយទៀតរបស់វនេះវ៉ាតែគេមិនផុតត្រឡប់ហើយចកុងវនេះវ៉ាប្លោងអាចកុងវនេះវ៉ាបាត់បាត់ត្រឡប់បាត់ហើយចឹងមិនឃើញវនេះវ៉ាក៏ធ្វើមកជីបអូចបន្តការប្រកួតទៀតធាក់ឆ្វេងគុំសិនអាឆ្វេងតាំងឆ្វេងឆ្វេងទឹកមកជើងស្ដាំអាសំណាំងលោកតៃញោមមែនតើអារីវ៉ាលោកឆ្វេងមកម្ដាយស្ដាំលោកឆ្វេងមួយទៀតអាឆ្វេងស្ដាំអាតោះឆ្វេងអាលោកស្ដាំទឹកមកជើងស្ដាំអាចង្គង់ចង្គង់សំណាងសំណាងហើយចង្គង់ញោមណាកាក់កាក់ចង្គង់វ៉ាលីវ៉ាកុំឲ្យឡើងរួចអាឆ្វេងម្នាក់ម្ដាយបារៀងរើសធ្ងន់តិចហើយអាឆ្វេងស្ដាំវ៉នេះវ៉ាអាឆ្វេងមួយទៀតគាត់ស្ដាំវ៉នេះវ៉ាវាយស្ដាំអូយសំណាងពេញមុខមិញអត់តនេះវ៉ាឆ្វេងស្ដាំឆ្វេងមួយទៀតអាស្ដាំវ៉នេះវ៉ាអាលោកស្ដាំដល់លោកស្ដាំវិញវ៉ាវាយស្ដាំសោះវិញវ៉ាមកស្ដាំស្ដាំម្ដាយសំណាងតិចថយសិនអាសំណាងគាត់ឆ្វេងនេះវ៉ាស្ដាំមាត់ហើយស្ដាំវ៉នេះវ៉ាតាសម្រុកសំណាងធាក់ទប់លោកអញ្ញាក្រាចាប់ញែកហើយតាសំណាងគាត់វិវ៉ាម៉ាត់ហើយវិវ៉ាស្ដាំតាមអាប្រើដៃសុតអាមេជង្គង់ហ្នឹងញុកមុនណាសំណាងញុកមុនតាមរាវិវ៉ាអេអានឯឡង់យូពេកពេកតាមវត្តវិវ៉ាតាត់ឆ្វេងមួយទៀតតាសំណាងឆ្វេងតាំងឆ្វេងអត់ពត់ខាងក្រោមប៉ណ្ណឹងគឺសាកសមតែអាចនឹងសន្លប់ប្រសិនបើវិវ៉ាផ្្លត់ហើយក៏អាចនឹងសន្លប់ដែរប្រសិនបើប្រុសសំណាងផ្្លត់វិវ៉ាដេញតាមវិញបាទមិនមានសំណាងដៃញាប់ពេកតាមវាយខាងលើឆ្វេងក៏វិវ៉ាឆ្វេងតាមតាមឆ្វេងតាមមាត់សំណាងលោកម្ដាយតាមវិវ៉ាពត់មកជើងតាមកងវិញគាត់វិញដែរគាត់វិញចាប់ជើងរបស់ឯបាត់ហើយអ្នកតាមទប់ឆ្វេងតាមរបស់វ៉នេះវ៉ាលោកឆ្វេងវាយតាមឆ្វេងអាសំណាងទប់ទប់ឲ្យចង់ជាប់ឆ្វេងឆ្វេងចកុងវ៉នេះវ៉ាលោកអញ្ញាក្រាចាប់ញែកបន្តការប្រកួតទៀតឆ្វេ
វេលាសល់30វិនាទីចុងក្រោយអ្នកតុបកំពុងសំណាងកំពុងសំណាងអ៊ីវ៉ាណ៏ចូលវិញស្ដាំរបស់បងអ៊ីវ៉ាសំណាងជិតជាប់បានលោកអញ្ញាក្រាញញែកមកតាទៀតតតតាមបងអ៊ីវ៉ាសំណាងចូលតតតាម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 របស់ព្រមសំណាងបាទចាប់ទឹកទី5បាទលទ្ធផលបស្រួលស្រួលបាទអាចនឹងស្មើគ្នាបើថាការប្រកួតកម្ដៅសេដុំនេះវាច្រើនស្មើគ្នាគឺអត់ស្មើគ្នាទេបាទ